ជំរាបសួរខ្ញុំបាទឈ្មោះពុកសុកសេរីជាគ្រូបង្រៀននៅសាលាវិទ្យាល័យចំណេះទូទៅនិងបច្ចេកទេសព្រះបាទនរោត្តមបរមនាថសីហមុនីខ្ញុំជាគ្រូឧទ្ទេសលើគម្រោងសុខភាពតែមួយពីគម្រោងសុខភាពតែមួយនេះខ្ញុំបានរៀនតាក់ទងនឹងគោលគំនិតសុខភាពតែមួយតាក់ទងបញ្ហានិងអ្នកពាក់ព័ន្ធផ្សេងៗដែលចូលរួមសហការធ្វើការងារសុខភាពតែមួយព្រមទាំងយើងបានរៀនពីចំណេះដឹងតាក់ទងនឹងជំនាញទុនជំនាញរឹងដែលប្រើប្រាស់លើការងារសុខភាពតែមួយព្រមទាំងតាក់ទងនឹងជំងឺសួរនោះជំងឺឆ្លងពីសត្វទៅមនុស្សហើយនឹងតាក់ទងនឹងសុខភាពចំណីអាហារហើយនឹងតាក់ទងជំងឺដទៃផ្សេងៗទៀតជាច្រើនខ្ញុំគិតថាគម្រោងនេះគឺល្អសម្រាប់ប្រជាពលរដ្ឋទូទៅក៏ដូចខ្ញុំជាគ្រូបង្រៀនហើយសិស្សានុសិស្សទាំងអស់ជាពលរដ្ឋទាំងអស់ព្រោះបញ្ហាសុខភាពគឺសំខាន់សម្រាប់មនុស្សហើយយើងជាមនុស្សរស់នៅត្រូវមានទាំងបរិស្ថានទាំងសត្វទាំងមនុស្សគឺចូលរួមគ្នាដើម្បីធ្វើឲ្យសុខភាពកាន់តែប្រសើរអញ្ចឹងការងារសុខភាពតែមួយគឺសំខាន់ណាស់សម្រាប់ជីវិតមនុស្សសត្វនិងធម្មជាតិចាសម្រាប់ខ្ញុំជាគ្រូបង្គោលយើងខ្ញុំបដិញ្ញាចិត្តធ្វើការផ្សព្វផ្សាយចំណេះដឹងសុខភាពតែមួយនេះទៅដល់សិស្សានុសិស្សនៅក្នុងថ្នាក់រៀនចាជាក់ស្ដែងនេះខ្ញុំរាល់ថ្ងៃគឺជាគ្រូដែលបង្រៀនម៉ោងសុខភាពសិក្សាចានៅក្នុងម៉ោងសុខភាពសិក្សានឹងតាក់ទងជាមួយនឹងសុខភាពម្ហូបអាហារក៏ដូចជាសុខភាពទូទៅនេះខ្ញុំនឹងបញ្ចូលកម្មវិធីសុខភាពម្ហូបអាហារចាក៏ដូចជាជំងឺឆ្កែឆ្កួតទៅដល់សិស្សានុសិស្សដើម្បីឲ្យគាត់យល់ដឹងកាន់តែស៊ីជម្រៅអំពីបញ្ហាទាំងពីរនេះចាចំពោះសហគមន៍វិញនាងខ្ញុំក៏បដិញ្ញាចិត្តផ្សព្វផ្សាយចំណេះដឹងដូចជាជំងឺឆ្កែឆ្កួតឬក៏សុខភាពអាហារទៅដល់ពួកគាត់ធ្វើការស្វែងយល់អំពីបញ្ហាទាំងអស់នេះឲ្យកាន់តែស៊ីជម្រៅហើយនាងខ្ញុំក៏ជាអ្នកសង្គ្រោះបឋមមួយផងដែរនៅក្នុងសហគមន៍បើសិនជាគាត់មានករណីបញ្ហាដូចជាជំងឺឆ្កែដូចជាឆ្កែឆ្កួតខាំក៏នាងខ្ញុំអាចជួយធ្វើការសង្គ្រោះបឋមជូនគាត់បានផងដែរចានាងខ្ញុំគិតថាគម្រោងមួយនេះនឹងជួយដល់សហគមន៍ជាច្រើនដូចជាគាត់យល់ដឹងពីការបង្ការធ្វើមិនកុំឲ្យមានឆ្កែឆ្កួតខាំចាហើយនៅវិធីសង្គ្រោះបឋមនៅពេលដែលគាត់ត្រូវបានឆ្កែឆ្កួតខាំហើយនឹងកន្លែងដែលគាត់អាចទៅចាប់អាសន្ននៅពេលដែលឆ្កែឆ្កួតខាំចាហើយមួយទៀតគឺគាត់អាចផ្សព្វផ្សាយចំណេះដឹងដែលគាត់បានយល់ដឹងទៅដល់អ្នកភូមិដទៃទៀតដែលរស់នៅក្នុងភូមិជាមួយគ្នាជំរាបសួរនាងខ្ញុំឈ្មោះសុនលំថាជាគ្រូនៃវិទ្យាល័យចំណេះទូទៅនិងអនុវត្តកំពង់ជាទៀលដែលជាគ្រូឧទ្ទេសនៅក្នុងគម្រោងកម្មវិធី One Health គម្រោងនេះមានសារៈសំខាន់ណាស់ចំពោះសហគមន៍នាពេលអនាគតពីព្រោះអីគាត់អាចយល់ដឹងអំពីអ្វីទៅគឺជាជំងឺឆ្លងជំងឺឆ្កែឆ្កួតជំងឺគ្រុនឈាមនិងតកតងទៅនឹងសុខភាពចំណីអាហារដែលគាត់បរិភោគរាល់ថ្ងៃក្នុងនាមនេះខ្ញុំជាគ្រូឧទ្ទេសហើយនាងខ្ញុំនឹងបង្រៀនបន្ថែមទៅដល់សិស្សានុសិស្សដែលខ្ញុំបានបង្រៀននិងមួយវិញទៀតនាងខ្ញុំនឹងជួយផ្សព្វផ្សាយពីការសង្គ្រោះបឋមអំពីសុខភាពតែមួយជូនដល់សហគមន៍ហើយនិងអ្នកដែលនៅជុំវិញខ្លួនរបស់នាងខ្ញុំជំរាបសួរនាងខ្ញុំឈ្មោះយាយស្រីលក្ខជាសិស្សរៀនវិទ្យាល័យចំណេះទូទៅនិងបច្ចេកទេសអនុវត្តកំពង់ជាទៀលខ្ញុំបានរៀនអំពីគម្រោងសុខភាពតែមួយអ្វីទៅជាគម្រោងសុខភាពតែមួយគម្រោងសុខភាពតែមួយគឺគេផ្ដោតទៅលើផ្នត់គំនិតដែលតាក់ទងជាមួយនឹងមនុស្សសត្វនិងបរិស្ថានអ្នកពាក់ព័ន្ធសុខភាពតែមួយនិងវិធានការជំងឺឆ្កែឆ្កួតនិងសុវត្ថិភាពចំណីអាហារគម្រោងសុខភាពតែមួយវាពិតជាមានសារៈសំខាន់ណាស់សម្រាប់មនុស្សគ្រប់រូបដែលពាក់ព័ន្ធទៅនឹងជំងឺឆ្កែឆ្កួតដែលយល់ដឹងអំពីផលប៉ះពាល់រវាងមនុស្សសត្វនិងបរិស្ថានខ្ញុំអាចយល់ដឹងអំពីការសង្គ្រោះបឋមអំពីជំងឺឆ្កែឆ្កួតនិងសុខភាពចំណីអាហារជំរាបសួរខ្ញុំឈ្មោះពុទ្ធសិលាយរៀននៅសាលាវិជ្ជាបព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីថ្ងៃនេះខ្ញុំបានចូលរៀននៅវគ្គបណ្ដុះបណ្ដាលអំពីសុខភាពតែមួយគឺ One Health សម្រាប់អត្ថប្រយោជន៍គឺខ្ញុំទទួលបានចំណេះដឹងថ្មីសម្រាប់យកទៅណែនាំជូនដល់គ្រួសារនិងមិត្តភ័ក្តិជុំវិញខ្លួនដែលខ្ញុំស្គាល់ខ្ញុំគិតថាគម្រោងនេះអាចជួយដល់ពួកគាត់ដោយសារទី1យល់ដឹងអំពីការបង្ការជំងឺយល់ដឹងកាន់តែច្បាស់អំពីវិធីសាស្ត្រ
ការពារ ជំរាបសួរនាងខ្ញុំឈ្មោះថាយាយចរិយាជាសិស្សរៀននៅវិទ្យាល័យចំណេះទូទៅនិងបច្ចេកទេសបាវិតគណៈកែច្នៃអាហារឆ្នាំទី2អ្វីដែលខ្ញុំបានរៀនអំពីការផ្សព្វផ្សាយចំណេះដឹងនេះទី1គឺខ្ញុំអាចនឹងយល់ច្បាស់ពីជំងឺឆ្កែឆ្កួតទី2អាចឲ្យខ្ញុំយល់ដឹងអំពីវិធីការពារនៅពេលដែលមានឆ្កែឆ្កួតខាំទៅលើនរណាម្នាក់ឬក៏រូបនាងខ្ញុំផ្ទាល់ទី3ឲ្យខ្ញុំយល់ច្បាស់អំពីអាការៈឬក៏រោគសញ្ញាដែលឆ្កែមានផ្ទុកជំងឺឆ្កួតនៅក្នុងខ្លួនទី4ឲ្យខ្ញុំបានស្គាល់ឬក៏អាចផ្សព្វផ្សាយទៅកាន់នរណាម្នាក់ដែលមានឆ្កែឆ្កួតខាំដើម្បីឲ្យទៅមន្ទីរពេទ្យដើម្បីចាក់វ៉ាក់សាំងការពារជំងឺឆ្កែឆ្កួត ចាសម្រាប់ថ្ងៃនេះគឺជួយបានច្រើនតាក់ទងនឹងការរស់នៅប្រចាំថ្ងៃដូចជាយើងគិតថាវាជាហេតុផលមួយធម្មតាចំពោះសត្វចិញ្ចឹមប៉ុន្តែនៅក្នុងនោះវាបង្កភាពដែលធ្វើឲ្យយើងអាចនាំទៅដល់គ្រោះថ្នាក់បានតាក់ទងកូនចៅតូចជាពិសេសគឺសត្វចិញ្ចឹមរបស់យើងឆ្កែឆ្មាជាដើមចាសម្រាប់សិក្ខាសាលានេះគឺថាល្អបាត់ថ្មីបាត់តាយើងស្ដាប់ទៅវាធម្មតាប៉ុន្តែវាដូចជាសារដាស់តឿនមួយដល់យើងទៅថ្ងៃក្រោយឲ្យយើងប្រុងប្រយ័ត្នខ្ពស់ចំពោះអាការរស់នៅប្រចាំថ្ងៃយើងតាក់ទងនឹងសុខភាពនិងសត្វចិញ្ចឹមនៅក្នុងផ្ទះ ជាសំណូមពរទៅម្ចាស់ជំនួយដូចជាខាំបូហ៊ុនសៀបូហ៊ុនឈឺវរុនដែលជាម្ចាស់ជំនួយសម្រាប់គម្រោងសុខភាពតែមួយនេះខ្ញុំចង់ឲ្យមានការបណ្ដុះបណ្ដាលបន្ថែមទៀតទៅសហគមន៍ហើយនិងសាលាដទៃទៀតឲ្យបានច្រើនសម្រាប់ឲ្យប្រជាពលរដ្ឋហើយនិងសហគមន៍ក៏ដោយសាលារៀនសិស្សនិស្សិតផ្សេងទៀតដែលនៅតាមបណ្ដាខេត្តផ្សេងទៀតហ្នឹងគាត់បានទទួលយកចំណេះដឹងទាក់ទងសុខភាពតែមួយហ្នឹងឲ្យបានច្រើនជាងមុនទៀត